មូលហេតុដែលលក់ផលិតផលមិនដាច់វាអាចមកពីទី1គឺមកពីផលិតផលអាចថាផលិតផលហ្នឹងมันមានគុណភាពมันមានសុខភាពតម្លៃมันស័ក្តិសមពេលវេលាมันត្រូវហើយมันមិនជាផលិតផលដែលជាតម្រូវការនៅក្នុងកលតិស័កនេះឬក៏កលតិស័កនោះបានន័យថាខុសកលតិស័កពេលខ្លះស្ថានភាពកំពុងតែត្រូវការផលិតផលផ្សេងហើយយើងយកផលិតផលផ្សេងដែលมันមិនជាតម្រូវការយកមកលក់អញ្ចឹងបើសិនជាមកពីកត្តាទាំងនេះយើងត្រូវដូរផលិតផលឬក៏ដូរមុខរបរនឹងចេញដោយចាប់យកមុខរបរឬក៏ផលិតផលណាដែលជាតម្រូវការនៅក្នុងសង្គមឬក៏តម្រូវការក្នុងទីផ្សារពិតប្រាកដហើយចំពោះគុណភាពត្រូវតែមានសុខភាពត្រូវតែស្អាតស្រស់បំព្រងត្រូវអតិជនគោលដៅតម្លៃត្រូវតែសមរម្យគេទិញទៅវាស័ក្តិសមតម្លៃហើយទទួលបានគុណតម្លៃទី2វាអាចមកពីការផ្សព្វផ្សាយរបស់យើងការផ្សព្វផ្សាយរបស់យើងមិនបានធំទូលំទូលាយឬក៏ធំទូលំទូលាយដែរប៉ុន្តែវាអត់ត្រូវនឹងអតិថិជនគោលដៅហើយខ្លះទៀតត្រូវអតិថិជនគោលដៅដែរប៉ុន្តែមិនត្រូវចិត្តអតិថិជនគោលដៅដូច្នេះយើងត្រូវពិនិត្យមើលទស្សនីយភាពនៃការផ្សព្វផ្សាយរបស់យើងឧបករណ៍នៃការផ្សព្វផ្សាយរបស់យើងមធ្យោបាយនៃការផ្សព្វផ្សាយរបស់យើងរយៈពេលនៃការផ្សព្វផ្សាយទីកន្លែងនៃការផ្សព្វផ្សាយនិងមនុស្សដែលយើងត្រូវយកទៅផ្សព្វផ្សាយត្រូវពិនិត្យមើលឡើងវិញបើសិនជាត្រឹមត្រូវហើយមិនអីទេតែបើមិនត្រឹមត្រូវគឺត្រូវតែផលិតការផ្សព្វផ្សាយសារថ្មីទី3វាអាចមកពីទីតាំងរបស់យើងទីតាំងហ្នឹងគេមើលអត់ឃើញខ្លះទៀតគេមើលឃើញដែរប៉ុន្តែគេចូលចតមិនបានចូលឈប់មិនបានពិបាកចតឬក៏អត់មានកន្លែងចតឬក៏ទីតាំងរបស់យើងវាអត់មានសក្តានុពលរូបភាពនៃទីតាំងរបស់យើងវាអត់មានវិសាលភាពឬក៏មិនគួរឲ្យទុកចិត្តបានត្រង់ចំណុចនេះមុននឹងយើងបោះទីតាំងត្រូវតែប្រុងប្រយ័ត្នហើយបើសិនជាទីតាំងយើងខុសហើយយើងត្រូវដូរទីតាំងចេញជួនកាលផលិតផលរបស់យើងល្អហើយការផ្សព្វផ្សាយរបស់យើងល្អហើយប៉ុន្តែខុសទីតាំងគឺខុសទី4អាចមកពីយុទ្ធសាស្ត្រនៃការលក់របស់យើងយុទ្ធសាស្ត្រនៃការលក់របស់យើងមានទាំងយុទ្ធសាស្ត្រនៃការលក់ដុំឬក៏យុទ្ធសាស្ត្រនៃការលក់រាយអត់ត្រឹមត្រូវតាមសម័យកាលឬការពេញនិយមឧទាហរណ៍ថាផលិតផលខ្លះស័ក្តិសមនឹងការប្រើយុទ្ធសាស្ត្រតំណាងផលិតផលខ្លះមិនស័ក្តិសមទេផលិតផលខ្លះស័ក្តិសមនឹង network marketingផលិតផលខ្លះមិនត្រូវប្រើយុទ្ធសាស្ត្រ network marketing ទេផលិតផលខ្លះត្រូវប្រើយុទ្ធសាស្ត្រលក់តាម online ផលិតផលខ្លះត្រូវប្រើយុទ្ធសាស្ត្រលក់តាមផ្ទាល់លក្ខនឹងលក្ខអញ្ចឹងយើងត្រូវជ្រើសរើសយុទ្ធសាស្ត្រឲ្យត្រូវផលិតផលឲ្យត្រូវអ្នកទិញឲ្យត្រូវទីផ្សារទី5អាចមកពីអ្នកលក់អ្នកលក់ដែលមិនស័ក្តិសមនឹងផលិតផលឬមានអរិយាប័ត្រមិនត្រឹមត្រូវឬក៏មិនមានជំនាញលក់ឬក៏មិនមានតិចនិចនៃការលក់ឬក៏មិនមានភាពតាក់ទាញចំពោះអតិថិជនឬក៏មិនមានចំណេះដឹងក្នុងការបញ្យលឬក៏មានចំណុចខ្វះខាតដោយប្រការណាមួយដែលត្រង់ចំណុចនេះគឺយើងត្រូវពិនិត្យមើលឲ្យបានត្រឹមត្រូវតាំងពីបុគ្គលិកលក្ខណៈចំណង់ចំណូលចិត្តជំនាញចំណេះដឹងអត្តចរិតជាដើមទី6អាចថាមកពីដៃគូប្រកួតប្រជែងដៃគូប្រកួតប្រជែងរបស់យើងគាត់ខ្លាំងឬគាត់មានចំណុចខ្លាំងជាងឬក៏មានម៉ូយច្រើនជាងឬក៏មានអំណាចសក្តានុពលខ្លាំងជាងយើងត្រូវសិក្សាចំណុចខ្លាំងចំណុចខ្សោយឲ្យបានច្បាស់លាស់ត្រឹមត្រូវហើយយើងយកមកធ្វើការប្រៀបធៀបជាមួយផលិតផលឬសេវាកម្មរបស់យើងហើយយើងត្រូវតែធ្វើឲ្យផលិតផលឬសេវាកម្មរបស់យើងដាច់ខាតត្រូវតែមានចំណុចដាច់ដោយឡែកពីដៃគូប្រកួតប្រជែងឬក៏ត្រូវតែមានចំណុចពិសេសឬចំណុចលើសដៃគូប្រកួតប្រជែង